សមត្ថកិច្ចខេត្តបាត់ដំបងបញ្ជូនជនសកម្មខាងលួចចំនួន 3នាក់ឡើងតុលាការសមត្ថកិច្ចនៃស្នងការដ្ឋាននគរបាលខេត្តបាត់ដំបងនាពេលថ្ងៃទី 1ខែធ្នូឆ្នាំ 2015នេះបានបញ្ជូនខ្លួនជនសង្ស័យចំនួន 3នាក់ដែលជាមុខសញ្ញាសកម្មខាងលួចនិងឆក់ឡើងតុលាការក្រោយពីឃាត់ខ្លួនកាលពីចុងសប្តាហ៍កន្លងទៅនៅចំណុចមុខខារ៉ាអូខេ សមត្ថកិច្ចបានដឹងថាដោយទទួលបានប័ណ្ណបញ្ជានឹងការចង្អុលបង្ហាញពីលោកសតហេតស្នងការនគរបាលខេត្តបាត់ដំបងនិងលោកជេតវនីស្នងការរងទទួលបន្ទុកផ្នែកប្រមត្តន៍លោកឈឿនគឹមសុងបានដឹកនាំចុះឃាត់ខ្លួនជនសង្ស័យទាំង 3នាក់ទី 1មានឈ្មោះហមដាវ័នហៅពូចភេត្រុសអាយុ 19 ឆ្នាំទី 2ឈ្មោះយឿនរតនៈហៅម៉ាប់ភេត្រុសអាយុ 30ឆ្នាំទាំង 2នាក់រស់នៅភូមិកັບកោថ្មីសង្កាត់អូចាក្រុងនឹងខេត្តបាត់ដំបង ចំណែកជនសង្ស័យទី3មានឈ្មោះហលីហៀងហៅតៈភេត្រុសសមត្ថកិច្ចបានបន្ថែមថាអំឡុងប្រតិបត្តិការឃាត់ខ្លួនជនសង្ស័យទាំង3នាក់ក្នុងចំណោម 6នាក់ទៀតដែលគេគេចខ្លួនគឺក្រោយពីពួកគេធ្វើសកម្មភាពឆក់ខ្សែក 5G តម្លៃ830ដុល្លារពីស្ត្រីរងគ្រោះម្នាក់ឈ្មោះមាសបុផារ័ត្នអាយុ31ឆ្នាំហើយយកទៅបញ្ចាំនៅផ្ទះរបស់ឈ្មោះមី ដែលទទួលបញ្ចាំ24ម៉ោងស្ថិតនៅក្នុងភូមិវត្តលៀបសង្កាត់ស្លាកែតក្រុងបាត់ដំបងបច្ចុប្បន្នជនសង្ស័យទាំង 3នាក់កំពុងត្រូវរៀបចំសំណុំរឿងចាត់ការទៅតាមផ្លូវច្បាប់